ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb use up តើ use up មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េចពាក្យ use វាគឺជាកិរិយាសព្ទហើយវាមានន័យថាប្រើ up គឺជា preposition use up គេឲ្យនិយមន័យថា to use all of something completely មានន័យថាយើងប្រើប្រាស់អ្វីមួយទាល់តែអស់ដូចថាអស់ពីដបអស់ពីកំប៉ុងអស់ពីអ្វីមួយហើយ clear phrasal verb មួយនេះយើងមិនអាចប្រើជាមួយ someone បាននោះទេយើងតែងតែប្រើជាមួយនឹង something អ្វីមួយ use up something ហើយ clear phrasal verb មួយនេះយើងមិនអាចបំបែកវាបាននោះទេយើងមិនអាចប្រើ use something up បាននោះទេយើងត្រូវតែប្រើ use up something មានន័យថាយើងប្រើអ្វីមួយអស់អូខេតើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា Have you used up your shampoo yet? Shampoo មានន័យថាសាប៊ូកក់សក់ Used up មានន័យថាបានប្រើប្រាស់ Have you used up your shampoo yet? មានន័យថាតើអ្នកបានប្រើប្រាស់សាប៊ូកក់សក់អ្នកនឹងអស់ហើយឬនៅ Have you used up your shampoo yet? អូខេតើឥឡូវយើងទៅមើលឧទាហរណ៍បន្ទាប់ Try not to use up all the milk. I need some for my coffee. Milk មានន័យថាទឹកដោះគោ Coffee មានន័យថាកាហ្វេ Try not to use up មានន័យថាសូមព្យាយាមកុំប្រើប្រាស់ all the milk មានន័យថាទឹកដោះគោទាំងអស់ I need some មានន័យថាខ្ញុំត្រូវការខ្លះ for my coffee សម្រាប់កាហ្វេរបស់ខ្ញុំ Try not to use up all the milk មានន័យថាកុំប្រើទឹកដោះគោទាល់តែអស់ I need some for my coffee I need some for my coffee មានន័យថាខ្ញុំត្រូវការខ្លះទុកសម្រាប់ដាក់កាហ្វេខ្ញុំ Try not to use up all the milk I need some for my coffee អូខេតើឥឡូវយើងទៅមើលឧទាហរណ៍បន្ទាប់ He used up leftover ham and mushrooms to make omelets. Ham គឺជាឈ្មោះសាច់ ham mushrooms មានន័យថាផ្សិត leftover ham and mushrooms មានន័យថា ham ហើយនិងផ្សិតដែលនៅសល់ to make omelets to make មានន័យថាធ្វើ omelets គឺជាឈ្មោះម្ហូបដែលធ្វើអំពីពងមាន់ហើយនិងពងមាន់ដែលយើងវាយហើយជាមួយនឹងបន្លែឬក៏សាច់អ្វីមួយដែលយើងចៀនវាអូខេ He used up leftover ham and mushrooms to make omelets មានន័យថាគាត់បានប្រើប្រាស់សាច់ ham និងផ្សិតដែលនៅសល់យកទៅធ្វើពងមាន់ omelet He used up leftover ham and mushrooms to make omelets តើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតWhy do you use up your eraser very quickly? Eraser មានន័យថាជ័រលុប Why do you use up your eraser very quickly? មានន័យថាតើហេតុអ្វីបានជាអ្នកប្រើប្រាស់ជ័រលុបអស់យ៉ាងរហ័សបែបនេះ Why do you use up your eraser very quickly? តើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតWhich cooking spices do you use up the most? Cooking spices មានន័យថាគ្រឿងទេសដូចជាស្ករអំបិលទឹកត្រីប៊ីចេងជាដើម Use up the most មានន័យថាច្រើនជាងគេបង្អស់ Which cooking spices do you use up the most? មានន័យថាតើគ្រឿងទេសណាមួយដែលអ្នកប្រើច្រើនជាងគេបង្អស់Which cooking spices do you use up the most? Okay, តើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀត Don't use up all the oil to deep fry chicken. I need some to stir fry vegetables. Oil មានន័យថាប្រេងឆា
deep fry មានន័យថាបំពង chicken មានន័យថាសាច់មាន់ stir fry មានន័យថាឆា Don't use up all the oil to deep fry chicken. I need some to stir fry vegetables. មានន័យថាកុំយកប្រេងឆាទៅប្រើបំពងមាន់អស់ខ្ញុំត្រូវការវាខ្លះសម្រាប់ឆាបន្លែ Don't use up all the oil to deep fry chicken. I need some to stir fry vegetables. អូខេឥឡូវយើងទៅមើលឧទាហរណ៍ចុងក្រោយរបស់យើង Which one do you use up more? Shampoo or conditioner? Which one មានន័យថាតើមួយណា Do you use up more? Do you use up more? More មានន័យថាច្រើនជាង Which one do you use up more? មានន័យថាតើមួយណាអ្នកប្រើច្រើនជាង Shampoo មានន័យថាសាប៊ូកក់សក់ or មានន័យថាឬក៏ Conditioner មានន័យថាសាប៊ូបន្ទន់សក់ Which one do you use up more? Shampoo or conditioner? មានន័យថារវាងសាប៊ូកក់សក់និងសាប៊ូបន្ទន់សក់តើមួយណាអ្នកប្រើច្រើនជាងគេ Which one do you use up more? Shampoo or conditioner? មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye